ឆ្លាក់រូបរស់រវើកចម្លាក់ស្បែកគោផ្ទុះការគ្រប់គ្រងខ្លាំងពីសំណាក់ជនបរទេសខណៈខ្សត់ការគ្រប់គ្រងក្នុងស្រុកសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00វាមិនមែនជារឿងធម្មតានោះទេដែលបរិសុទ្ធខ្មែរម្នាក់អាចទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងទៅលើទឹកដៃនៃការឆ្លាក់រូបភាពរស់រវើកនៅលើស្បែកគោរហូតលោកអាចលក់ចម្លាក់ឆ្លាក់លើស្បែកគោបានប្រមាណជា 1,500 ផ្ទាំងក្នុងមួយឆ្នាំស្ដាប់ទៅពិតជាអស្ចារ្យសម្រាប់បរិសុទ្ធនៅទឹកដីអង្គររូបនេះតែលោកបែរជាស្នើសុំឲ្យមានការគ្រប់គ្រងបន្ថែមទៀតពិសេសពីសំណាក់ប្រជាជនខ្មែរតែម្ដងព្រោះការលក់ដូររបស់លោកកន្លងមកគឺទទួលបានការគាំទ្រពីជនបរទេសតែប៉ុណ្ណោះប្រកបណាស់ក្នុងមួយឆ្នាំអាចលក់ដាច់ចម្លាក់ស្បែកគោបានខ្ទង់1500ផ្ទាំងទៅឲ្យភ្ញៀវទេសចរបរទេសជារឿងមួយដែលប្រប័យព្រោះទីផ្សារល្អប្រសើរប៉ុន្តែហេតុអ្វីក៏ខ្វះការគាំទ្រពីសំណាក់អធិជននៅក្នុងស្រុកទៅវិញមុនលំអិតលើចំណុចនេះយើងសូមណែនាំបរិសុទ្ធម្នាក់រស់នៅទឹកដីអង្គរខេត្តសៀមរាបដែលជាជាងចម្លាក់មានទឹកដៃអស្ចារ្យម្នាក់ក៏ដូចជាមកស្គាល់ពីចម្លាក់ស្បែកគោដែលបរិសុទ្ធម្នាក់នេះបានរៀនសូត្រតាំងពីក្មេងដោយនៅពេលបច្ចុប្បន្នកំពុងតែសាងភាពតេទៀងខ្លាំងក្នុងបណ្ដាញសង្គមយៈ TikTok ដោយចម្លាក់មួយនេះមានបងប្អូនមួយចំនួនពុំទាន់បានដឹងព្រោះយើងធ្លាប់ឃើញតែចម្លាក់លើផ្ទាំងប្រាសាទថ្មចម្លាក់ឈើជាដើមនោះតាមរយៈឃ្លីបវីដេអូរូបភាពឈ្មោះគឹមលុយចម្លាក់ស្បែកគោដែលតែងតែបង្ហោះពីទឹកដៃរបស់លោកនោះពិតជាទទួលបានការគាំទ្រខ្លាំងតាមរយៈចម្លាក់ដែលលោកបានបង្ហាញព្រោះរូបដែលលោកបានធ្វើចេញមួយផ្ទាំងមួយផ្ទាំងគឺផុសចេញមកពិតជាស្រស់សុភាដោយមានរំលេចក្បាច់រចនាជារូបភាពផ្សេងៗប្រកបដោយសិលមុនរស់រវើកផអណ្ដែតអន្ទងចិត្តអ្នកទស្សនាសម្ដែងការស្រឡាញ់ពេញចិត្តនិងការកោតសរសើរពីស្នាដៃចម្លាក់ពីស្បែកសត្វរបស់លោកគ្រប់គ្នាក្នុងនោះដែរតាមរយៈចម្លាក់លើស្បែកសត្វនេះលោកអាចឆ្លាក់ចេញជារូបភាពជាច្រើនក្នុងនោះរួមមានចម្លាក់គោសមុទ្រទឹកដោះរាមកេរ្តិ៍រូបព្រះបាទជ័យវរ្ម័នទី2អប្សរាហនុមានជាដើមគោបញ្ជាក់ដែរថាក្រៅពីនេះក៏មានចម្លាក់ផ្សេងទៀតដែលបានឆ្លាក់ចេញមកប្រសិនបើបងប្អូនចង់កម្ងអាចធ្វើការជាវបានតាមរយៈបទសម្ភាសជាមួយសារព័ត៌មានដោយលោកខាកំលុយដែលជាជាងចម្លាក់លើស្បែកលោកបានជម្រាបជូនថាលោកពិតជាសប្បាយចិត្តនៅពេលដែលបងប្អូនចូលចិត្តចម្លាក់របស់លោកផ្ទាល់ដែលមានទីតាំងស្ថិតនៅឃុំបាគងស្រុកប្រាសាទបាគងខេត្តសៀមរាបតាមរយៈចម្លាក់ទាំងនេះទៀតសោតលោកបានបង្ហើបឲ្យដឹងពីប្រវត្តិរបស់លោកខ្លះៗថាលោកបានរៀនអំពីចម្លាក់នេះរយៈពេល12ឆ្នាំដោយចាប់តាំងពីកុមារភាពហើយនៅពេលបច្ចុប្បន្ននេះលោកក៏បានចាប់យកអាជីពជាជាងចម្លាក់នេះរយៈពេលជិត1ឆ្នាំដោយទទួលបានការគាំទ្រច្រើនអាចឲ្យលោកទទួលបានចំណូលគួរសមក្នុងការផ្គត់ផ្គង់ជីវភាពគ្រួសារចំពោះតម្លៃតាក់ទងនឹងចម្លាក់ធ្វើពីស្បែកសត្វគោនេះទៀតសោតលោកបានជម្រាបជូនថាគិតតាមទំហំដោយទំហំតូចមានតម្លៃចាប់ពី1ដុល្លារ2ដុល្លារឬ3ដុល្លាររហូតដល់ទំហំធំ500ដុល្លារនិង 1,000 ដុល្លារលោកកំលុយដែលជាជាងចេះជំនាញខាងចម្លាក់នេះតាំងពីក្មេងលោកបានបន្តថាលោកពិតជាមានមោទនភាពចំពោះស្នាដៃពុទ្ធបរិសុទ្ធខ្មែរដែលបានបន្សល់ទុកនៅស្នាដៃទាំងអស់នេះពោលគឺការច្នៃរបស់ដែលគ្មានតម្លៃคล้ายជារបស់ដែលមានតម្លៃបន្ថែមពីនេះលោកបន្តថាតាមរយៈចម្លាក់នេះវាពុំងាយស្រួលនោះឡើយព្រោះមានច្រើនដំណាក់កាលតម្រុំលេចចេញជារូបរាងមួយផ្ទាំងគឺទាមទារការអត់ធ្មត់ច្រើនប្រសិនបើឆ្លាក់ទៅខុសគឺដឹងតែបោះចោលហើយដោយពុំមានអ្វីជាការប៉ះប៉ូវបាននោះឡើយគោបញ្ជាក់ណាស់ថាចំពោះស្បែកគោដែលលោកបានទិញយកមកដើម្បីកែច្នៃធ្វើជាចម្លាក់នេះលោកថាវាមានតម្លៃ1គីឡូ2000រៀលដោយក្នុងសត្វគោមួយក្បាលជួនកាលមានស្បែកគោ20
20គីឡូ30គីឡូ40គីឡូនិងជួនកាលមានទម្ងន់រហូតដល់50គីឡូដូច្នេះបងប្អូនអាចធ្វើការកម្មង់ជាវបានទៅតាមទំហំនិងរូបដែលចង់បានជាចុងក្រោយលោកខាកំលុយសូមអរគុណបងប្អូនមហាជនសម្រាប់ការគាំទ្រចម្លាក់ស្នាដៃកូនខ្មែរនៃទឹកដីសៀមរាបអង្គរដែលជាស្នាដៃដ៏ពិសិដ្ឋមួយនេះក៏ដូចជាការគាំទ្រស្នាដៃកូនខ្មែរនិងផលិតផលក្នុងស្រុកម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក